សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះ channel Don Sreyoun នឹងយកការសន្ទនាមួយមកបកប្រែជូនអ្នកទាំងអស់គ្នា Traveling ការធ្វើដំណើរ How many places have you traveled to តើមានទីកន្លែងប៉ុន្មានដែលអ្នកបានធ្វើដំណើរទៅតើមានទីកន្លែងប៉ុន្មានដែលអ្នកបានធ្វើដំណើរទៅ I visited all the provinces throughout my country ខ្ញុំបានទៅទស្សនាគ្រប់ខេត្តទាំងអស់ពាសពេញផ្ទៃប្រទេសរបស់ខ្ញុំបានទៅទស្សនាខេត្តទាំងអស់កាត់តាមប្រទេសរបស់ខ្ញុំ Who do usually go with តើជាធម្មតាអ្នកទៅជាមួយអ្នកណាតើជាធម្មតាអ្នកទៅជាមួយអ្នកណា I often go with my family sometimes with my best friend ជាញឹកញាប់ខ្ញុំទៅជាមួយនឹងក្រុមគ្រួសាររបស់ខ្ញុំប៉ុន្តែពេលខ្លះជាមួយនឹងមិត្តល្អបំផុតរបស់ខ្ញុំ What's your favorite tourist attraction តើតំបន់តាក់ទាញភ្ញៀវទេសចរអ្វីដែលជាចំណង់ចំណូលចិត្តរបស់អ្នកតើតំបន់តាក់ទាញភ្ញៀវទេសចរអ្វីដែលជាចំណង់ចំណូលចិត្តរបស់អ្នក That would be Venice cities in Italy នោះអាចជាទីក្រុង Venice នៅក្នុងប្រទេសអ៊ីតាលី I love reading the gondolas along the canals while watching Italian people live their daily lives ខ្ញុំចូលចិត្តការជិះទូកតាមបណ្ដោយផ្លូវទឹកខណៈពេលដែលមើលជនជាតិអ៊ីតាលីរស់នៅក្នុងជីវិតប្រចាំថ្ងៃរបស់ពួកគេ Have you ever been abroad តើអ្នកធ្លាប់បានទៅបរទេសទេ Yes I have បាទខ្ញុំធ្លាប់ទៅ I came to Italy last year for a business trip ខ្ញុំបានទៅប្រទេសអ៊ីតាលីកាលពីឆ្នាំទៅសម្រាប់ដំណើរទស្សនកិច្ចមុខចំនួន What language do you use when traveling តើភាសាអ្វីដែលអ្នកប្រើប្រាស់នៅពេលអ្នកធ្វើដំណើរតើភាសាអ្វីដែលអ្នកប្រើប្រាស់នៅពេលដែលអ្នកធ្វើដំណើរ English but sometimes I have to use body language since not all people are good at English ភាសាអង់គ្លេសប៉ុន្តែពេលខ្លះខ្ញុំត្រូវតែប្រើប្រាស់ភាសាកាយវិការតាំងពីមនុស្សទាំងអស់មិនប្រកែកភាសាអង់គ្លេស What do you usually do during your trip តើជាធម្មតាអ្នកធ្វើអ្វីអំឡុងពេលការធ្វើដំណើររបស់អ្នកតើជាធម្មតាអ្នកធ្វើអ្វីអំឡុងពេលការធ្វើដំណើររបស់អ្នក I often go sightseeing take pictures mingle with the local people and sample the local cuisine ជាញឹកញាប់ខ្ញុំទៅដើរទស្សនកិច្ចផ្ដិតយករូបភាពចូលរួមជាមួយនឹងប្រជាជនក្នុងស្រុកហើយនឹងចូលរួមជាមួយនឹងការធ្វើដំណើរក្នុងតំបន់ What do you do to prepare for your trip តើអ្នកធ្វើអ្វីដើម្បីរៀបចំនៅការធ្វើដំណើររបស់អ្នកតើអ្នកធ្វើអ្វីដើម្បីរៀបចំការធ្វើដំណើររបស់អ្នក Before the trip I search for information about the local weather famous tourist attraction transportation local cuisines and prices on the internet មុនការធ្វើដំណើរខ្ញុំស្រាវជ្រាវព័ត៌មានអំពីតំបន់អាកាសធាតុតំបន់តាក់ទាញភ្ញៀវទេសចរដែលល្បីឈ្មោះដំណើរក្នុងស្រុកហើយនឹងតម្លៃនៅតាមប្រព័ន្ធអ៊ីនធឺណិតមុនការធ្វើដំណើរខ្ញុំធ្វើការស្រាវជ្រាវព័ត៌មានអំពីតំបន់អាកាសធាតុតំបន់តាក់ទាញភ្ញៀវទេសចរដែលល្បីឈ្មោះការដឹកជញ្ជូនឬក៏ការធ្វើដំណើរក្នុងស្រុកហើយនឹងតម្លៃតាមប្រព័ន្ធអ៊ីនធឺណិត What do you usually bring when you travel តើជាធម្មតាអ្នកយកអ្វីទៅជាមួយនៅពេលអ្នកធ្វើដំណើរតើជាធម្មតាអ្នកយកអ្វីទៅជាមួយនៅពេលអ្នកធ្វើដំណើរ I usually pack my suitcase with some necessary items such as clothes, medicine, food, a map and a camera ជាធម្មតាខ្ញុំយកទៅជាមួយនៅវ៉ាលីរបស់ខ្ញុំជាមួយនឹងសម្ភារៈដែលចាំបាច់មួយចំនួន
ដូចជាសម្លៀកបំពាក់ថ្នាំពេទ្យអាហារផែនទីនិងកាមេរ៉ាមួយជាធម្មតាខ្ញុំយកទៅជាមួយខ្ញុំនៅវ៉ាលីរបស់ខ្ញុំជាមួយនឹងរបស់របរចាំបាច់មួយចំនួនដូចជាសម្លៀកបំពាក់ថ្នាំពេទ្យអាហារផែនទីមួយហើយនឹងម៉ាស៊ីនថត Do you prefer traveling by car, train or plane តើអ្នកពេញចិត្តក្នុងការធ្វើដំណើរតាមឡានតាមរថភ្លើងឬក៏តាមចង្ហោះតើអ្នកពេញចិត្តការធ្វើដំណើរតាមឡានតាមរថភ្លើងឬក៏តាមចង្ហោះ I prefer planes although it can be a little expensive ខ្ញុំពេញចិត្តការធ្វើដំណើរតាមយន្តហោះទោះបីជាវាអាចមានតម្លៃរៀងថ្លៃបន្តិចក៏ដោយ Planes are much faster than any other mode of transport យន្តហោះគឺវាលឿនជាងវិធីសាស្ត្រធ្វើដំណើរផ្សេងទៀតយន្តហោះគឺវាលឿនជាងមធ្យោបាយធ្វើដំណើរផ្សេងទៀត Do you prefer traveling alone or joining a guide tour តើអ្នកពេញចិត្តការធ្វើដំណើរម្នាក់ឯងឬក៏ចូលរួមជាមួយនឹងអ្នកនាំផ្លូវទេសចរតើអ្នកពេញចិត្តក្នុងការធ្វើដំណើរតែម្នាក់ឯងឬក៏ការចូលរួមជាមួយនឹងអ្នកនាំផ្លូវទេសចរ I love backpacking with my friends who share the same interest as me ខ្ញុំចូលចិត្តធ្វើដំណើរជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំដែលមានការចាប់អារម្មណ៍ដូចជាខ្ញុំដែរខ្ញុំចូលចិត្តការធ្វើដំណើរជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំដែលមានការចែករំលែកនៅការចាប់អារម្មណ៍ដូចជាខ្ញុំដែរអរគុណសម្រាប់ការទស្សនាវីដេអូសូមជួយចុច Subscribe Like and Share ទូ Channel Don Sreyoun ដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ